តូចក៏ពិតមែនប៉ុន្តែស្អាតនេះគឺជាទ្រុងដែលគេចិញ្ចឹមមាន់បែបលក្ខណៈគ្រួសារបើសិនជាប្រិយមិត្តពុកម៉ែបងប្អូនចង់ចិញ្ចឹមតែ2 3 4 5ក្បាលទេទ្រុងមួយនេះគឺវាស័ក្តិសមមែនទែនតាមម្ដងដែលយើងចិញ្ចឹមបែបលក្ខណៈគ្រួសារអញ្ចឹងណាយើងមិនមែនចិញ្ចឹមដើម្បីធ្វើអាជីវកម្មឬក៏យកពងយកអីលក់អីទេចាំបែបលក្ខណៈកំសាន្តអីចឹងទៅទ្រុងមួយនេះវាពិតជាស័ក្តិសមមែនទែនតែម្ដងវាមានទាំងធ្នើសម្រាប់ឲ្យមាន់នឹងឡើងមកល្ងាវឡើងមកដេកអីចឹងទៅហើយមានទាំងកន្លែងដែលវាអាចឡើងទៅពងពងអីចឹងបានណាប្រិយមិត្តពុកម៉ែបងប្អូនចឹងគឺគេធ្វើមកលក្ខណៈថាតូចទេប៉ុន្តែវាមានគ្រប់សពតែម្ដងមានទាំងកន្លែងវាពងមានទាំងកន្លែងវាដេកអីចឹងណាហើយអាខាងក្រោមគេហ្នឹងក៏មានសំណាញ់គេបែបលក្ខណៈថាធំធំល្មមមកថានៅពេលដែលវាជក់អាចជក់អីចឹងទៅវាធ្លាក់មកខាងក្រោមអីចឹងណាចឹងគឺវាស្អាតម្យ៉ាងដែរប្រិយមិត្តពុកម៉ែបងប្អូនតូចទេប៉ុន្តែស្អាតមែនទែនតែម្ដងមានដំបូលខាងលើអាដំបូលខាងលើហ្នឹងយើងអាចការពារនៅកម្ដៅថ្ងៃការពារនៅភ្លៀងអីចឹងបានដែរប្រិយមិត្តចឹងបើសិនជាយើងនៅផ្ទះតាមទីក្រុងអីចឹងទេយើងចង់ចិញ្ចឹមបែបលក្ខណៈកំសាន្តអីចឹងប្រិយមិត្តពុកម៉ែបងប្អូនយើងអាចចិញ្ចឹមវាបានប្រិយមិត្តពុកម៉ែបងប្អូនដោយសារតែទ្រុងនេះវាលក្ខណៈតូចប៉ុន្តែវាស្អាតវាទលាយដែរប្រិយមិត្តសម្រាប់ឲ្យមាន់ឲ្យយើងល្មមល្មមអាមាន់ទុយទុយឬក៏ក្រួចអីដាក់ក្រួចក៏បានដែរប្រិយមិត្តពុកម៉ែបងប្អូនដាក់ក្រួចដាក់មាន់ដាក់អីហ្នឹងគឺបានមកស្រឡាញ់តែម្ដងប្រិយមិត្តប៉ុន្តែភាគច្រើនគេដាក់មាន់តែម្ដងអាប្រភេទមាន់ដែលគេចិញ្ចឹមដើម្បីយកពងយកអីចឹងណាតែគេចិញ្ចឹមបែបលក្ខណៈគ្រួសារឬក៏យើងស្រឡាញ់បែបលក្ខណៈគ្រួសារយើងចិញ្ចឹមបែបលក្ខណៈគ្រួសារទៅប្រិយមិត្តត្រឹមតែ3 4 5ក្បាលប៉ុណ្ណឹងមកល្មមតែម្ដងប្រិយមិត្តព្រឹកឡើងចឹងទៅដាក់ចំណីដាក់អីជាការកំសាន្តអីចឹងណាប្រិយមិត្តពីព្រោះថាយើងនៅផ្ទះយើងអីចឹងទៅវាកើត stress កើតអីចឹងទៅបើសិនជាយើងមានការចិញ្ចឹមមាន់ចិញ្ចឹមទាអីចឹងទៅវាធ្វើឲ្យយើងនឹងមានពេលវេលាមួយថាអាចដើរមកដាក់ចំណីឲ្យមាន់ទាមើលមាន់ទាពងអីចឹងទៅវាសប្បាយចិត្តអីចឹងដែរប្រិយមិត្តអាហ្នឹងទៅតាមអារម្មណ៍ដែរប្រិយមិត្តទៅតាមការចំណង់ចំណូលចិត្តរបស់គាត់ដែរបើសិនជាគាត់ចូលចិត្តអីចឹងទៅគាត់អាចចិញ្ចឹមហើយនេះប្រិយមិត្តអាខាងក្រោយនេះយើងមិនហត់ចាំបាច់ទៅលូនចូលទៅក្នុងទ្រុងហ្នឹងអីទេប្រិយមិត្តអាចនឹងគិតហើយបើទ្រុងតូចអញ្ចឹងពេលដែលយើងយកពងមាន់ពងអីហ្នឹងត្រូវធ្វើម៉េចត្រូវលូនចូលទៅក្នុងហ្នឹងដើម្បីចូលទៅយកពងវាឬក៏យ៉ាងម៉េចប្រិយមិត្តពុកម៉ែបងប្អូនអត់ទេប្រិយមិត្តឃើញអាខាងក្រោយគេហ្នឹងគឺគេធ្វើទ្វារមួយយ៉ាងប្រិយមិត្តឃើញទេអាខាងក្រោយហ្នឹងគឺគេធ្វើកលឹះធ្វើទ្វារមួយយ៉ាងអាហ្នឹងគឺស្រាប់ពេលដែលយើងចង់យកពងយកអីវាយើងគ្រាន់តែបើកខ្វាច់មកគឺយើងអាចយកពីខាងក្រៅនឹងបានតែម្ដងនិយាយទៅការកំណត់ដែលគេកែច្នៃធ្វើទ្រុងមួយនេះគឺគេគិតគូរបានល្អល្អន់ខ្លាំងមែនទែនតែម្ដងប្រិយមិត្តគិតគូរតាំងពីការយកពងគិតគូរតាំងពីកន្លែងដែលវាឡើងទៅដេកគិតគូរតាំងពីកន្លែងពងនិយាយទៅគឺគេគិតបានមកល្អមកសេតតែម្ដងប្រិយមិត្តមកឲ្យយើងយកទៅប្រើប្រាស់ទៅគឺមិនខកបំណងទេប្រិយមិត្តហើយបើសិនជាយើងចិញ្ចឹមគ្រាន់តែជាលក្ខណៈគ្រួសារបំបត្តិការអបសុកបានដាក់ចំណីដាក់អីឲ្យវាស៊ីអញ្ចឹងប្រិយមិត្តទ្រុងមួយនឹងវាពិតជាស័ក្តិសមមែនទែនដោយសារតែវាតូចល្មមហើយវាមានគ្រប់សពបែបយ៉ាងឲ្យយើង